បាទយើងវិលមកជួបគ្នាបន្តទៀតប្រិយមិត្តបាទបាទវគ្គបន្តនេះអឺជំរាបជូននៅព័ត៌មានមួយបាទព័ត៌មានហ្នឹងអឺនៅក្នុងភ្នំពេញឯងប៉ុន្តែអឺតាក់ទងអំពីរឿងក្រុមនិស្សិត ចា បាទដែលគាត់អឺពពាក់ពពូនអត់ខ្មាស់គេសោះអឺទៅចូលកន្លែងកាហ្វេបាទក្លឹបកាហ្វេអញ្ចឹងទៅអាហ្នឹងគេចាត់ទុកថាក្លឹបកាហ្វេចុះប៉ុន្តែទីបំផុតអឺបែរជាទៅអោបថើបគ្នានៅក្នុងហាងកាហ្វេហ្នឹងគឺពិតជាមើលទៅមិនសមទេក្មួយក្មួយអើយបាទហើយជាក់ស្ដែងដូចជារូបភាពធ្វើព្រិលព្រិលអញ្ចឹងមិនមែនមិនមែននៅក្នុងបន្ទប់ទេណាបាទដោយរូបភាពនេះ អឺថតបាននៅក្នុងហាងកាហ្វេមួយ នៅហាងកាហ្វេអឺកាហ្វេ Brown Cafe បាទនៅមុខអឺក្រសួងការងារបាទនៅតាមដោយផ្លូវអឺសហព័ន្ធរុស្ស៊ីបាទប៉ុន្តែអឺនៅពេលដែលនៅក្នុងហាង Brown Cafe នោះគឺមានអឺមានចាស់មានក្មេងគាត់ទៅហូបជាធម្មតា បាទប៉ុន្តែក្រុមយុវជនដែលមាននៅសាកលវិទ្យាល័យនៅក្បែរនោះផងគាត់មកកាហ្វេដែរប៉ុន្តែគាត់កាហ្វេរបស់គាត់គាត់ក្លែមថ្ពាល់បាទដែលធ្វើឲ្យការរិះគន់ពីអ្នកដែលទៅអង្គុយហូបកាហ្វេហ្នឹងថាលោកវិធីអើយអឺវាមិនគួរណាមានចឹងកើតឡើងទេ វាធម្មតាទេសេចក្តីស្នេហាកំឡោះកំមុំវាតែងតែកើតមានសម្រាប់មនុស្សគ្រប់រូបហើយប៉ុន្តែឲ្យមានភាពអៀនខ្មាស់ខ្លះផងបាទអញ្ចឹងអឺបើសិនជាក្មួយក្មួយចង់សបាយចង់លេងអីឲ្យឆ្ងាយពីកន្លែងហ្នឹងទៅកុំទៅធ្វើអញ្ចឹងដល់អញ្ចឹងទៅវាណោះកន្លែងគេលក់ហាងកាហ្វេកាហ្វេ Brown កាហ្វេហ្នឹងគាត់វាអាចប៉ះពាល់នៅកិត្តិយសគេឈ្មោះរបស់គាត់ទៅជាកន្លែងថាកាហ្វេអោបថើបគ្នាបាន ចា ឃើញទេបើលេងចឹងចឹងអីទៅបាទកាមេរ៉ាដាក់ទៅចង់រួញកាមេរ៉ាទៀតតែកាមេរ៉ាខ្មាស់ បាទមើលចឹងចឹងនេះអឺជិលកុំដាក់រូបភាពឲ្យច្បាស់សុំបិទមុខអញ្ចឹងតិចទៅកុំដាក់ឲ្យច្បាស់ពេកព្រោះវាច្បាស់ពេកហើយធម្មតាទេកាមេរ៉ា HD ហើយបើមិនច្បាស់មិនស៊ីលុយទេបាទអញ្ចឹងអ្វីដែលធ្វើការរិះគន់នេះគឺគេមិនចង់ឃើញនៅក្រមយុវជនរបស់យើងដែលទៅពពាក់ពពូននៅក្នុងហាងកាហ្វេដែលចិត្តសាកលវិទ្យាល័យរបស់ខ្លួនគឺម៉ោងលីបរបស់គាត់ ចា បាទម៉ោងលីបគាត់មកកាហ្វេអញ្ចឹងទៅហើយក្មួយស្រីក៏ទៅអញ្ចឹងដែរណាបាទឲ្យចេះអៀនខ្មាស់ខ្លះផងបាទហើយនៅកន្លែងនោះអ្នកហូបកាហ្វេឲ្យពេញហាងបាទពេញហាងទាំងអស់ហើយចិត្តតំណមគ្នាមើលអញ្ចឹងទៅហើយអ្នកនៅចិត្តហ្នឹងហូបកាហ្វេបដាចោលភ្នែកបដាทั้งអូអានេះចង់ឲ្យអញផឹកកាហ្វេលែងកើតតែហ្មងវ៉ៃបាទវាទៅជាអញ្ចឹងទៅបាទអញ្ចឹងទេចង់ជម្រាបជូនប៉ុណ្ណឹងក្មួយក្មួយយុវជនរបស់យើងបើសិនជាមានថាអើកើតការស្រឡាញ់គ្នាទៅហើយសូមឲ្យមានការលាក់លៀមខ្លះទៅអីប្រពៃណីរបស់យើងវាប៉ះពាល់ណាស់បើសិនជាក្មួយក្មួយធ្វើអញ្ចឹងទៅ style អឺរ៉ុបវាឥឡូវហ្នឹងវារីករាលដាលហើយមកស្រុកខ្មែរប៉ុន្តែយ៉ាងណាក៏ដោយក៏យើងនៅតែប្រកាន់នៅប្រពៃណីខ្មែររបស់យើងដែរបាទហើយកន្លងមកនេះយើងធ្លាប់តែឃើញថានៅតាមសួនច្បារលើម៉ូតូលើបង់មួយមួយអញ្ចឹងទៅមកគូមកគូអាហ្នឹងមើលទៅពីចម្ងាយលឹមលឹមអញ្ចឹងទៅប៉ុន្តែនៅក្នុងនេះក្នុងហាងកាហ្វេមិនមែនលឹមលឹមទេគឺចេញមុខជាចំហមកហើយនេះបើសិនជាយើងថតជាខ្សែវីដេអូសាច់រឿងមួយបាទបានបាទទៅស្នេហានៅកន្លែងហាងកាហ្វេហ្នឹងបាទហើយដល់ទៅដល់គេធ្វើបង្កើតទៅជាកន្លែងប្រជុំប្រឹក្សាយោបល់សិក្សារួមគ្នាបាទនិយាយពីមេរៀនអូមេរៀនថ្ងៃនេះដូចកណិតនឹងធ្វើទៅដូចតឹងតសៃខួរក្បាលមកបាទទៅទៅបធូរអារម្មណ៍តិចមកទៅឡៃហាងកាហ្វេថើបគ្នាមកអាហ្នឹងវាទៅអញ្ចឹងបាទបាទអញ្ចឹងវាប៉ះពាល់ទៅហាងកាហ្វេ Brown Cafe ណោះបាទអញ្ចឹងបើបើសិនជាម្ចាស់ហាងកាហ្វេហ្នឹងគាត់ទៅប្រាប់ វាដូចអត់សមព្រោះគាត់បើកហាងសម្រាប់ទទួលភ្ញៀវអតិថិជននឹងហើយគាត់ទៅប្រាប់គេគេលេងមកផឹកអាហ្នឹងបាត់អតិថិជនគាត់បាត់ហើយបាទអញ្ចឹងគាត់ខ្ជិលប្រាប់គាត់ទ្រាំមើលដែរទៅម្ចាស់ម្ចាស់ហាងកាហ្វេទ្រាំមើលទៅគ្មានខាតអីគាត់តែមើលសោះបាទវាសបាយភ្នែកវាតឹងតសៃភ្នែកដែរបាទបាទនឹងប៉ុណ្ណឹងឯងចង់ជម្រាបជូនទៅក្មួយក្មួយរបស់យើងទៅកន្លែងស្ងាត់ស្ងៀមតិចទៅក្មួយអើយកុំឲ្យទៅបង្ហាញជាចំហអញ្ចឹងពេកពូអ្នកមើលហ្នឹងក៏ពិបាកភ្នែកឯងវាស្រួលភ្នែកមើល។ ណែវាស្រួលមកទៅធម្មតាគេអ្នកប្រព្រឹត្តគេមិនខ្មាស់ផងឯងគាត់តែមើលខ្មាស់ស្អីបបទៅបន្ទោសឯងទៀតមកឲ្យពលហ្នឹងឲ្យពឲ្យពអីមានមានមានអាចារ្យអាចារ្យម្នាក់គាត់ថាអអអដៃជាណាថ្ងៃនេះថ្ងៃជាវេលាសឹងជាអញ្ជើញទេវតាមកជួយសាក់សីណាហើយឲ្យពឲ្យពទាំង4ប្រការណាពទាំង4ប្រការអាយុវណ្ណៈសុខៈពលៈបដិពេអ្នកប្រពន្ធ2 3អ្នកកំបីក្លៀងក្លៀតឡើយ មែនទេ អាចារ្យគាត់ច្រឡំមាត់អញ្ចឹងគាត់ពតាមពិតអញ្ចឹងមិនមែនគាត់មិនមែនម្ដងអញ្ចឹងទេពទាំង4ប្រការអាយុវណ្ណៈសុខៈពលៈបដិពេអ្នកហើយគាត់ថាប្រពន្ធ2 3អ្នកកំបីក្លៀងក្លៀតឡើយហើយតាមពិតគាត់ចង់និយាយថាប្រពន្ធ2 3នាក់សូមកុំឲ្យមានឡើយ ចា ណាគាត់ចង់អញ្ចឹងដល់ពេលអញ្ចឹងទៅប្រពន្ធ2 3នាក់កុំបីក្លៀងក្លៀតឡើយគាត់ជាប់ជាប់អើយអញ្ចឹងវារៀលរៀលមកដល់អញ្ចឹងចាស់បាទតោះឥឡូវនេះយើងបន្តទៅទៀតកុំឲ្យវាសេឡាមើលរឿងមិញចង់ស្រក់ទឹកមាត់មិនទេបាទ អត់ទេក៏ពិតកន្លែងមិញហ្នឹងគឺទី1កន្លែងបងបងមន្ត្រីរាជការគាត់ទៅវិភាសាការងារគ្នាមែនហើយបងបងស្ត្រីមួយចំនួនក៏គាត់មានណាត់ជាលក្ខណៈការងារក៏គាត់ច្រើនទៅវិភាសាដែរចាតែទៅជួបប៉ះចំអញ្ចឹងអាណាតដឹងគេទៅថើបគ្នានៅនោះ ចាវាក៏ពិតវាមិនខុសអីទេគ្រាន់តែវាមិនសូវសម ហើយគេត្រូវហើយវាមិនសមវាថើបវាមិនខុសទេថើបមើលឃើញទេប៉ះហើយមិញតែថើបវាប៉ះ ចាអរគុណឥឡូវខ្ញុំបន្តចូលរឿងទៀតណា វាប៉ះដល់អ្នកមើលនេះវាចង់ព្រឺសាច់ហើយមិនត្រឹមតែប៉ុណ្្នឹងនោះអ្នកមើលទូទួមិននេះទេអ្នកអ្នកមើលទូទួនោះឡើងញាក់តសៃដៃឡើងចង់កពុបកខ្វេនោះហើយជាពិសេសពូអ៊ំមិញមើលនៅខាងនៅខាងអីនៅខាងអ្នកលឿងគាត់មើលមិញគាត់ថាយើឃើញអញ្ចឹងទៅចង់កាន់កាខ្វេអត់ចង់ជាប់ ញ័រហ្មង ដាក់កាខ្វេខ្មៅបាទប៉ុន្តែអ្នកលើកកាខ្វេសាច់សផឹកទៅកាខ្វេអត់បានដាក់ស្ករសផងក៏នៅតែផ្អែមដល់មិនត្រឹមតែផ្អែមតែកាខ្វេលេងផ្អែមដល់ទឹកនោមទៀតទឹកនោមក៏ផ្អែមសម្ដីក៏ផ្អែមផ្អែមទៅទឹកនេះដល់សម្ដីផ្អែមអញ្ចឹងទៅដល់វាសួរទៅទឹកនោមក៏ផ្អែមដែរអូនអើយ អរគុណឥឡូវតចូលទៅរឿងបន្តទៀតណាចាគឺករណីមួយនេះម៉ូតូវីវ៉ាបុកជាមួយនឹងម៉ូតូ Today បណ្ដាលឲ្យដួលបោកក្បាលបែកមុខការពារសុវត្ថិភាពខ្ទេចកំពុងជិះម៉ូតូឆ្លងផ្លូវត្រូវម៉ូតូវីវ៉ាជិះលឿនពេកទៅបុកបណ្ដាលឲ្យនារីជាអ្នកបើកម៉ូតូដួលរយះប្រអប់ជើងនិងបែកមុខការពារសុវត្ថិភាពខ្ទេចតែម្ដងចំណែកអ្នកបើកម៉ូតូនោះគឺរងរបួសស្រាលហើយគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង 8:30 នាទីយប់ថ្ងៃទី13មករាតាមមហាវិថីកម្ពុជាក្រោមកែងផ្លូវលេខ139ទល់មុខផ្សារទំនើប Sydney សង្កាត់មិត្តភាពខណ្ឌ7មករាសាកសីឃើញហេតុការណ៍ឲ្យដឹងថាម៉ូតូ Today ពណ៌ទឹកប្រាក់បើកបរដោយនារីម្នាក់ធ្វើដំណើរតាមមហាវិថីកម្ពុជាក្រោមពីកើតទៅលិចចំណែកម៉ូតូវីវ៉ាពណ៌ខ្មៅបើកបរដោយបុរសម្នាក់ទិសដៅគឺពីលិចទៅកើតមកដល់ចំណុចខាងលើម៉ូតូ Today បត់ឆ្វេងមិនទាន់ផុតផងត្រូវម៉ូតូវីវ៉ាបើកលឿនពេកក៏បុកពេញទំហឹងបណ្ដាលឲ្យដួលបោកក្បាលបែកមុខការពារសុវត្ថិភាពខ្ទេចតែម្ដងនិងរយះប្រអប់ជើងខាងស្ដាំចំណែកអ្នកបើកម៉ូតូបង្កគឺរងរបួសស្រាលក្រោយពេលកើតហេតុនារីរងគ្រោះទូរស័ព្ទហៅបងប្អូនដឹកយកទៅព្យាបាលនៅមន្ទីរពេទ្យដោយខ្លួនឯងចំណែកម៉ូតូទាំងពីរគ្រឿងសមត្ថកិច្ចគឺយកទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌ7មករារងចាំធ្វើការដោះស្រាយតាមច្បាប់ចាណាបាទមួយទៀតករណីរថយន្តសំអាងការបុកម៉ូតូវីវ៉ាបណ្ដាលឲ្យរងរបួសធ្ងន់ម្នាក់ហើយបើករត់បាត់ស្រមោលបុរសម្នាក់ដួលបែកក្បាលរងរបួសធ្ងន់ខណៈដែលកំពុងតែជិះម៉ូតូឆ្លងផ្លូវត្រូវរថយន្តសំអាងការជិះលឿនពេកបុកពេញទំហឹងហើយបើករត់គេចដោយសុវត្ថិភាពគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង 11:05 នាទីយប់ថ្ងៃទី13មករាចំណុចមុខមីក្រូហិរញ្ញវត្ថុស្ថាបនាតាមមហាវិថីព្រះមនីវង្សសង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមនសាកសីឃើញហេតុការណ៍នឹងឲ្យដឹងថាមុនពេលដែលកើតហេតុម៉ូតូវីវ៉ាពណ៌ខ្មៅបើកបរដោយបុរសជិះលើផ្លូវបុរសម្នាក់ជិះលើផ្លូវបញ្ច្រាស់នៅខាងឆ្វេងដៃពីលេខតកើតចំណែករថយន្តកូរ៉េចំណុះ1តោនកន្លះជារថយន្តរបស់ សំអាងការបើកពីការតលិចក្នុងល្បឿននឹងលឿនហើយមកដល់ចំណុចខាងលើម៉ូតូកំពុងតែជិះឆ្លងផ្លូវជិតផុតទៅហើយស្រាប់តែរថយន្តបើកលឿនពេកជិះទៅបុកពេញទំហឹងបណ្ដាលឲ្យដួលរងរបួសធ្ងន់ចំណែករថយន្តបង្កគេចបាត់ស្រមោលទៅចាក្រោយពេលកើតហេតុអ្នករងរបួសក៏ត្រូវអ្នកឃើញហេតុការណ៍ម្នាក់ជាអ្នករត់ម៉ូតូឌុបដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យចំណែកម៉ូតូសមត្ថកិច្ចយកទៅរក្សាទុកនៅប៉ុស្តិ៍នគរបាលផ្សារដើមថ្កូវចាបាទករណីបរោះម្នាក់ចាជិះម៉ូតជិះលើផ្លូវបាទទៅតែជនកុំច្រឡំណាតាមពិតសិលាគាត់អានតែប៉ុណ្្នឹងឯងអត់មានផទេមានតែផទេបរោះម្នាក់ជិះលើផ្លូវរួចហើយទៅដល់កន្លែងគោលដៅក៏បានគ្រោះថ្នាក់នាងក៏ទុនជង្គង់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ស្តែស្ដាប់គាត់ដូចជាជិះម៉ូតូលើផ្លូវលើផ្លូវផផផផ្លូវបើសិនជាផផផផ្លូវអានឹងវាខុសគ្នាដល់ពេលទៅតែនេះទៅនឹកឃើញបាទអញ្ចឹងហើយបានជាប្រិមិត្តរបស់យើងពេលដែលជួបខ្ញុំហើយគាត់ថាលោកធីមិនព្រមបង្រៀនសិលាអារឿងផនឹងផនឹងទៅហើយនឹងក្បាលមើលអានក្បាលមិនអញ្ចឹងហ៎ក្បាលសិលាអត់មានឡទៀតក្បាលឡមើលយាយឡ យូរមកអាប់គ្នាឯងនេះចុះប្រិមិត្តរបស់យើងកំពុងទស្សនាគាត់ថាលោកធីជួយបង្រៀនតាមទូទស្សន៍អញ្ចឹងបង្រៀនអញ្ចឹងទៅប្រាប់អញ្ចឹងទៅចាអ្នកមើលអ្នកទស្សនានោះក៏ប្រកបទៀតណាអត់មានកាន់ជើងខាងខ្ញុំសោះចាចាឥឡូវឲ្យកាន់អាម៉េចអាណាទៅកាន់ជើងគេតែម៉េចលោកហើយឲ្យគេវាយទៅបកាច់យកអាណាទៅកាន់ជើងនិយាយទៅមាត់ទៅបានហើយបាទទៅកាន់ជើងទៀតកាន់តែរឿងទៀតអាហ្នឹងទៅជាអីប៉ុនប៉ងបៀតបៀនបៀតបៀនគេខ្មាស់ទៀតទៅចឹងទៅកាន់ជើងជឿចង់កាន់ឥឡូវមើលមើលបានបើគេឲ្យមើលទ្រាំមើលទៅខ្ញុំគិតថាលោករទ្ធាឥឡូវប្រហែលជាដូចលោកពូព្រំម៉ាញមែនតើចាតែខ្ញុំមិនមែនជាអ៊ំស្រីអីចាលោកយាយយ៉យទេព្រោះថាខ្ញុំអត់ធ្វើចេះបន្ថែម បន្ថែមយើងនិយាយតែថែមដល់ក្នុងព័ត៌មានរបស់យើងកុំឲ្យតែលើសព័ត៌មានឥឡូវសាលាមិននិយាយផ្លូវទៅផ្លូវមែនទេឥឡូវទួលស្គាល់អត់អានឹងទៅទៅស្គាល់ការពិតអត់ទៅក្បាលមានក្បាលទេមានលោហើយមានលោអត់មានលោអត់តបមានទៀតអត់ទេប្រិមិត្តរបស់យើងគាត់គាត់កំពុងទស្សនានោះគាត់មើលគាត់ថាខ្ញុំទៅខេត្តក៏ដោយខ្ញុំទៅកន្លែងណាដែរគឺគាត់តែងតែសួរអញ្ចឹងរួចហើយគាត់ថាអូយលោកធីលោកធីនឹងលេងតែគ្នាសិលានោះគ្នានៅចិត្តថាចុះមិនឲ្យលេងនឹងទៅលេងណាវិញណាលេងអ្នកនៅចិត្តនឹងឲ្យទៅលេងអ្នកឆ្ងាយអត់ដឹងប៉ះចំបោះណាគេណាទៅដឹងនៅគ្នាឯងគាត់ដឹងថាវាមានអ្នកណាប៉ះអ្នកណាអីណាហ្នឹងបានយើងដឹងបើអ្នកផ្សេងហ្នឹងទៅដល់តាមគេទៅអេដល់ចិត្តរបស់ខ្ញុំហ្នឹងនេះអេបោះនោះទៅបាទតោះទៅទៀតទៅមើលរឿងទៀតមួយរឿងក្លែមប្រអាប់ខ្ញុំមួយរឿងណាចាអរគុណឥឡូវតចូលករណីមួយដែលបរិះវ័យកណ្ដាលម្នាក់ហ្នឹងគាត់ដេកស្លាប់នៅតាមផ្លូវឌឿងហែមបរិះវ័យកណ្ដាលម្នាក់ដេកស្លាប់ដោយសារតែមានជំងឺប្រចាំកាយហើយជីវិតរស់នៅគឺទីតក្រមិនមានលុយមើលព្យាបាលខ្លួនទេហើយហេតុការណ៍ភ្ញាក់ផ្អើលនេះកើតឡើងនៅម៉ោង6ព្រលប់ថ្ងៃទី13មករានៅត្រង់ចំណុចផ្លូវឌឿងហែមរបស់ផ្លូវចាត្រង់ចំណុចផ្លូវឌឿងហែមផ្លូវ166កែងនឹងផ្លូវលេខ109សង្កាត់ផ្សារអូរស័យទី4ខណ្ឌ7មករាបរិះដែលស្លាប់នេះមានឈ្មោះថាប៉ាន់រាវីភេទប្រុសអាយុ27ឆ្នាំមុខរបរគាត់លក់កាហ្វេដែលស្នាក់នៅតាមផ្លូវឌឿងហែមមានប្រពន្ធឈ្មោះហ៊ុនរតនាអាយុគឺ30ឆ្នាំមុខរបរធ្វើការនៅកន្លែងហ្គេមម្ដុំផ្សារកណ្ដាលហើយស្នាក់នៅផ្ទះលេខ42ផ្លូវលេខ168សង្កាត់ផ្សារអូរហ្វេទី1រៀបការបានរយៈពេល1ឆ្នាំបានលែងលះគ្នាដោយមានកូនប្រុសម្នាក់អាយុ2ឆ្នាំ តាមសម្ដីរបស់ម្ដាយរបស់ជនរងគ្រោះមានឈ្មោះគុជរាជនីអាយុ54ឆ្នាំបានប្រាប់ឲ្យដឹងថារូបគាត់គឺមានកូននឹងចំនួន5នាក់ប្រុសទាំង5ហើយកូនប្រុសដែលស្លាប់ជាកូនច្បងនៅក្នុងគ្រួសារក្រុមគ្រួសារកាលពីមុននឹងគឺស្នាក់នៅក្រុងព្រះសីហនុជាមួយកូនហើយក្រោយពេលចាក់ដោយសារតែកូនប្រុសរបស់គាត់ម្នាក់ដែលជាកូនទី2មានគ្រោះថ្នាក់ចរាចរណ៍ដែលព្យាបាលអស់លុយច្រើនពេកក៏បានសម្រេចចិត្តលក់ផ្ទះមកនៅទីក្រុងភ្នំពេញជាមួយនឹងប្អូនស្រីរបស់គាត់ដែលកូនប្រុសច្បងជាអ្នករកស៊ីចិញ្ចឹមគ្រួសារលុះពេលរូបគេធ្លាក់ខ្លួនឈឺជំងឺទាចទឹកក៏លែងបានរកស៊ីចិញ្ចឹមម្ដាយហើយអត់មានប្រាក់ព្យាបាលរហូតដេកស្លាប់តាមផ្លូវឌឿងហែមសពត្រូវម្ដាយយកទៅធ្វើបុណ្យតាមប្រពៃណីនៅវត្តទូសង្កែតាមប្រពៃណីហើយចា៎បាទករណីមួយទៀតនេះគឺករណីដែលស្រវឹងស្រាជិះម៉ូតូទៅបុកចូលក្រោមរថយន្តកុងតឺន័រយុវជន2នាក់ដេរណូរណែលនៅជាប់នឹងកង់រថយន្តកុងតឺន័ររងរបួសធ្ងន់ដោយសារតែការបើកបរដោយជាតិស្រវឹងបើម៉ូតូទៅបុកចូលក្រោមរថយន្តដែលកំពុងតែបើកលើផ្លូវបញ្ច្រាស់ទិសដៅចាហ្វាហ្វៀរកកន្លែងចតគ្រោះថ្នាក់នេះកើតឡើងនៅវេលាម៉ោង2:10នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី14មករាលើកំណាត់ផ្លូវជាតិលេខ4ខាងកើតបញ្ចរបង់ប្រាក់កម្បូរចម្ងាយ150ម៉ែត្រមកសាលាកងរាជអាវុធហត្ថភូមិកំបូលសង្កាត់កំបូលខណ្ឌពោធិ៍សែនជ័យតាមសមត្ថកិច្ចចុះទៅអន្តរាគមន៍កន្លែងកាត់ហេតុបានឲ្យដឹងថានៅមុនពេលដែលកាត់ហេតុគឺមានរថយន្តកុងតឺន័រមួយគ្រឿងម៉ាកចា Highlander ចា Brightiner ពណ៌ឈាមជ្រូកបើកបរពីលេខទៅកើតហើយមកដល់ចំណុចកាត់ហេតុរថយន្តគឺបើកបញ្ច្រាស់ទិសដៅចរាចរណ៍ចាអែបទៅខាងឆ្វេងដៃវិញក្នុងគោលបំណងគឺរកកន្លែងចតសម្រាកខណៈដែលរថយន្តមិនទាន់ទាំងអស់ល្បឿនផងស្រាប់តែមានម៉ូតូមួយគ្រឿងម៉ាកបេសពណ៌ខៀវជាដោយយុវជន2នាក់ពីកាតលិចក្នុងស្ថានភាពនឹងស្រវឹងស្រាកូរ៉េចង្កូតបុកចូលក្រោមរថយន្តបណ្ដាលឲ្យបោកក្បាលសន្លប់ឆឹងទាំងពីរនាក់នៅកន្លែងកាត់ហេតុរីឯម៉ូតូរងការខូចខាតមួយកំណាត់ខាងមុខក្រោយពេលដែលកាត់ហេតុនឹងជនរងគ្រោះត្រូវបានសមត្ថកិច្ចហៅរថយន្តគ្លីនិកសម្ភពថ្នល់ទទឹងដឹកយកទៅសង្គ្រោះដោយឡែករថយន្តកុងតឺន័រនិងម៉ូតូវិញសមត្ថកិច្ចជំនាញក៏ធ្វើការវាស់វែងរួចយកទៅរក្សាទុកនៅការការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានរាជធានីភ្នំពេញរងចាំដោះស្រាយចា៎បាទអើយដូករណែលត្មងមកមើលនោះដេកហើយមកដេកទំនងដូចដេកយប់លក់ត្មងទៅណាមើលនេះស្លប់ស្ដោកស្ដឹងទាំងពីរនាក់ហើយផឹកនៅណាកូនហើយហើយមកបើកមកបុកឡានគេប្រអន់ទៅហើយហ្នឹងណាអើយឡើងសមុះហើយមុខឲ្យសមក់បាទនឹងកូនណាអីណាទេលោកហើយបាទហើយចឹងបើសាច់ញាតិបានឃើញរូបភាពភិនភាកដូចខាងលើនេះមករកកូនផងណាព្រោះឥឡូវកូនដេកដួលឲ្យយកមកទីពេទ្យណាមិញចាគឺនៅថ្នល់ទទឹងគ្លីនិកថ្នល់ទទឹងបាទផ្សារថ្នល់ទទឹងណាចាចានោះអ្វីដឹងរស់ដឹងងាប់ទេលោកហើយអត់អីទេបែបមិនធ្វើអីទេដោយសារតែកុងតឺន័រគេយឺតយឺតទៅហើយហើយនេះគ្រាន់តែផែប៉ះតិចតួចឡើយតែវាមិនអីទេងាប់បាត់ហើយវាមិនអីទេវាខ្លាចតែអញ្ចឹងបើទៅបាទ ឥឡូវយើងចូលទៅមួយរឿងទៀតណាអានឹងដូចជាគេនិយាយអីគេនិយាយថាលោកឯងកុំមោទនភាពពេកលោកឯងកុំមោទនភាពលោកឯងដឹងថាមោទនភាពវាដៃគូជាមួយអីមោទនភាពវាដៃគូជាមួយនឹងមរណភាពហ្នឹងហើយអញ្ចឹងអូបងប្អូនគ្នាចាត្រូវដែរតាចាមោទនភាពខ្លាំងពេកអាហ្នឹងវាបងប្អូនមរណភាពហ្នឹងហើយអាហ្នឹងកុំស្រវឹងកុំមោទនភាពដល់វាឃើញគ្នាដេកក្នុងឡានអឺស្រវឹងទៅដេកក្នុងឡានដូចមោទនភាពពេកទៅមោទទៅគ្នាទៅគ្នាណាចាអរគុណឥឡូវយើងចូលទៅមួយរឿងមួយទៀតនេះគឺករណីដែលមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងក្រសួងរុក្ខាចារុក្ខាប្រមាញ់នីហ្វាទៅនេះចុះឆែកឆេរទីតាំងនិងក្រសួងរុក្ខាចុះឆែកឆេរប្រមាញ់នឹងនេសាទមិនក៏ត្រូវចុះឆែកឆេរចុះឆែកឆេរទីតាំងលក់វត្ថុអនុស្សាវរីយ៍កែច្នៃចាមន្ត្រីអភិរក្សសត្វព្រៃនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសសហការជាមួយនឹងមន្ត្រីរុក្ខាប្រមាញ់បានចុះទៅឆែកឆេរទីតាំងលក់វត្ថុអនុស្សាវរីយ៍យីហោហុងយីសួនសង្ស័យលាក់លួចចាលក់ភ្លុកដំរីដែលមិនទាន់កែច្នៃចាខាងមេព្រៃចាចាគាត់ខាងមេព្រៃរួមជាមួយនឹងសហការជាមួយ NGO អង្គការក្រៅរដ្ឋាភិបាលមានក្រុមអភិរក្សសត្វព្រៃហ្នឹងបាទអញ្ចឹងគេទៅដកហូត ដែលមានលក់ភ្លុកដំរីអញ្ចឹងបានន័យថាបើសិនជាមានទីផ្សារលក់ភ្លុកហើយគឺត្រូវតែមានពួកខាងក្រុមអ្នកប្រមាញ់បាញ់សម្លាប់សត្វដំរីហើយដើម្បីបានភ្លុកបាទ ចាហើយប្រតិបត្តិការនេះគឺធ្វើឡើងនៅវេលាម៉ោង 12:50 នាទីថ្ងៃត្រង់ថ្ងៃទី13មករានៅផ្ទះលេខ43ផ្លូវលេខ432សង្កាត់ទួលទំពូងទី1ខណ្ឌចំការមនការចុះឆែកឆេរទីតាំងលក់វត្ថុអនុស្សាវរីយ៍កែច្នៃគ្រឿងសង្ហារឹមធ្វើពីឈើប្រណិតខាងលើនេះតាមការស៊ើបចាតាមការបង្ហើបពីបុគ្គលិកបម្រើការនៅទីតាំងខាងលើនេះបានឲ្យដឹងថាសមត្ថកិច្ចសង្ស័យថាមានលក់ភ្លុកដំរីដែលមិនទាន់កែច្នៃជាភ្លុកដំរីសុទ្ធចាទើបសមត្ថកិច្ចចូលទៅធ្វើការឆែកឆេររយៈពេល2ម៉ោងបានប្រាប់ថារកមិនឃើញមានអ្វីទេប៉ុន្តែពេលឡើងរថយន្តចេញទៅយួរថង់ខ្មៅ2មិនដឹងថាច្រកអ្វីនៅក្នុងនោះទេចាហើយក្នុងប្រតិបត្តិការនេះសមត្ថកិច្ចបានផ្ដល់ព័ត៌មានឲ្យដឹងថាចុះឆែកឆេរពាក់ព័ន្ធនឹងរឿងអីនោះទេដោយគ្រាន់តែធ្វើការឆែកឆេរហើយនាំគ្នាឡើងរថយន្តប្រញាប់ប្រញាល់ចេញទៅបាត់អស់ចាធ្វើឲ្យថៅកែហាងលក់វត្ថុអនុស្សាវរីយ៍ខាងលើដែលជាជនជាតិចិននេះមានការងឿងឆ្ងល់តែមិនដឹងថាទៅហ្វូខាងណាបានត្រឹមយកទូរស័ព្ទថតរូបភាពឆែកឆេរទីតាំងរបស់ខ្លួនដោយឥតដឹងមូលហេតុតទៅសោះបាទខាងនេះជនជាតិចិនគាត់អ្នកលក់ណាចាចាបាទគាត់ឆ្នៃភ្លុកដំរីតាមពិតទៅអានេះមិនមែនជាភ្លុកពិតប្រាកដទេយកមកឆ្នៃតាយកស្អីមកឆ្នៃជានិមិត្តសញ្ញាភ្លុកដំរីតាបាទដល់ពេលអញ្ចឹងទៅខាងក្រុមអភិរក្សហ្នឹងឃើញឆ្ងល់ថាអូកន្លែងហ្នឹងលក់សិតរបស់របរវត្ថុអនុស្សាវរីយ៍សត្វព្រៃអញ្ចឹងត្រូវតែនេះតាមពិតអនុសិតតែឆ្នៃហ្នឹងបាទឆ្នៃមានភ្លុកដំរីណាប៉ុណ្ណឹងលោកអើយបាទលេងធំយ៉ាងនេះបាទហើយមួយទៀតខ្ញុំធ្លាប់ជួបជាមួយនឹងក្រុមគេហៅថាគាត់តាំងខ្លួនធ្វើជាជនជាតិដើមភាគតិចតែឥឡូវដូចបាត់ហើយស្ងាត់បន្តិចជនជាតិដើមភាគតិចគាត់មានតម្រៃមួយកាលមុនបាទដូចជាពីកៅជាងគាត់ដូចហើយគាត់មកផ្លុំស្នែងនៅមាត់ទន្លេគាត់ចងតម្រៃមួយនឹងផ្លុំទូរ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 ូឲ្យកលួចចឹងទៅរួចហើយលក់ភ្លុកមានចែកាច់មានចែកោងមានអីណាមាននៅនឹងទាំងអស់បាទដល់ហើយគាត់និយាយទៅបៃឡាំបៃឡាំរបៀបអាដើននៅខាងជនជាតិដើមភាគតិចនៅមណ្ឌលគិរីរតនគិរីណាហើយរួចហើយគាត់ចងធ្វើខ្សែកពាក់មានខ្នាយមានអីណានៅពេញនឹងតែម្ដងបាទដល់ពេលចឹងទៅគឺទិញថារបស់របរនឹងបានទៅទៅមកកន្លែងទៀតដល់ពេលចប់សពគ្រប់ខ្ញុំក៏បានជួបជាមួយនឹងមនុស្សម្នាក់ដែលគាត់មកខ្សឹបប្រាប់ខ្ញុំពេលនោះខ្ញុំធ្វើជាអ្នកសាបអ្នកកាសែតបាទដល់ពេលគាត់មកខ្សឹបប្រាប់ថាលោកធីស្គាល់គាត់ទេខ្ញុំថាស្គាល់ថាគាត់ជនជាតិដើមភាគតិចហើយគាត់មកពីរតនគិរីមណ្ឌលគិរីដល់លោកធីទៅបឹងតបែកថាអញ្ចឹងក៏នោះទៅបឹងតបែកមួយខ្ញុំតោះបាទទៅមិនឥឡូវទៅមើលភ្លុកហើយនឹងចែកកាច់ចែកកោងចែកអីហ្នឹងនាងពួននាងលាក់អីនៅនោះមកទៅមើលដល់ពេលទៅមើលខ្ញុំទៅមើលផ្ទះមួយកន្លែងនោះតែយូរហើយណាតែឥឡូវមិនដឹងជាទៅយ៉ាងម៉េចហើយស្រាប់តែទៅមើលមានឆ្អឹងគោឆ្អឹងជ្រូកឆ្អឹងអីអីនៅនោះគេយកទៅដាក់នោះរួចហើយគេឆ្នៃគេឆ្នៃនៅនោះហ្មងបាទឆ្នៃចេញជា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 ខ្នាយខ្នាយតាន់ខ្នាយឆ្នៃចេញជានាងពួនបាទពីព្រោះសិទ្ធិវត្ថុស័ក្តិសិទ្ធិហើយទៅដល់នោះឧបករណ៍សម្រាប់ស្លៀកអាស្លៀកប៉ឹងបាទស្លៀកអីនៅនោះទាំងអស់ថាអូម្ចាស់ប្អិនអង្គអើយមិនគោព្រះអត់មានព្រមប្រាប់ខ្ញុំបន្តិចចឹងម្ចាស់ថ្លៃអើយមិនដេចក៏ពូកែធ្វើម្លឹងទៅបាទចុះលេងពួយធ្វើចឹងនោះក៏ងេចឹងមកតម្លៃដល់ពេលយកលក់ថាអានឹងតាន់ដល់ពេលលក់តម្លៃប៉ុន្មានហ្នឹងទៅដល់គេប្រាប់ថាខ្ញុំដោយសារតែមាននិស័យមួយប្អូនឯងឥឡូវនេះតាមពិតអានឹងវាត្រូវតម្លៃ1500ដុល្លារប៉ុន្តែដោយសារប្អូនឯងនេះពិតជាមាននិស័យរបស់ខ្ញុំពីអតីតជាតិមកអញ្ចឹងនេះយកទៅពូលក់ឲ្យតែ200ដុល្លារទេតែកុំមាត់កុំមាត់ប្រាប់គេតែអញ្ចឹងដល់ពេលអញ្ចឹងទៅខ្ញុំអត់ខ្ញុំថាមាន200ណាពូហើយនៅតែ5រៀលនៅកប៉ៅហ្នឹងចាក់សាំងហ្នឹងអស់បាត់ទៀតឡើយកលនោះកលកៅជាងបាទដល់ពេលដល់ពេលតម្លៃប៉ុណ្ណឹងចង់បានដែរព្រោះឃើញឲ្យលងហើយទៅដល់នោះខ្ញុំទៅមើលកន្លែងគេខាត់ជើជើជើរួចហើយគេយកមកជូតបាទ មកជូត គេយកជូតមុខហ្នឹងកតិចណា លងអត់ទេគេគេកលឹងហើយណាគេយកមកជូតធម្មតាគេថារបស់ស័ក្តិសិទ្ធិហ្នឹងគេទៅជូតជូតខ្វេហើយប្រដាប់ខ្វេអត់មកគេបាទអញ្ចឹងវាក្បាច់ក្បូរនិយាយហ្នឹងបងលែងឲ្យគ្នាលក់បានណាចាច្រើនតែនិយាយថានិស័យបាទហ្នឹងខ្ញុំខ្សឹបដាក់ឲ្យដឹងតិចទៅបាទខ្សឹបឲ្យប្រជាពលរដ្ឋរបស់យើងយល់ឲ្យកាន់តែច្បាស់កុំឲ្យចេះតែចាញ់បោកគេបាទហើយទី2ទៀតអ្នកលក់សាច់ឆ្លុះបាទអ្នកលក់សាច់ឆ្លុះនៅកកពោធិ៍សាត់ក៏ដោយបាទនៅឯខាងខេត្តពងស្ពឺត្រែងតយឹងក៏ដោយបើមានកន្លែងខ្លះលក់សាច់ឆ្លុះខ្លះអីហើយទៅទិញមកថាមិនដឹងនឹងឆ្កែសុតឡើយបាទក្បាលឆ្លុះមួយនឹងព្យួរនឹង3ខែហ្នឹងតែសាច់នឹងសាច់អីទេបាទលក់បងទៅនោះបញ្ញាប់បញ្ញាលមេព្រៃមកឡើយមេព្រៃមកទៅបងយកឯងនេះក៏បញ្ញាប់បញ្ញាលទៅ1គីឡូ60000នោះបញ្ញាប់បងមេព្រៃមកចាប់យកមកដល់អត់ហ៊ានមើលមកដល់មកលងបានបែ4 5គីឡូ10គីឡូឆែកមួយឆ្កែសុតចឹងបានដល់ពេលតាមមួយគាត់ប្រាប់ខ្ញុំថាអូនអើយនៅឯនេះមួយខែ2ខែ3ខែមិនទាន់បានឆ្លុះមួយផងហ្នឹងប៉ុន្តែអូនឯងដឹងមិនទេណ៎ឆ្លុះភូមិមកអ៊ំមកឆ្កែមកភូមិនឹងអស់បាត់ហើយគ្មានសល់ទេហើយហើយហើយកន្លះទៀតហ្នឹងគេយកសាច់ពពែគេទៅមកហាន់អីហ្នឹងទៅសាច់អីទៅទៅហើយប៉ុន្តែក្បាលឆ្លុះមែនណាតែបានអាហ្នឹងបានតាំងពី3ខែមុនហ្នឹងគេខ្លះសេគេអីឲ្យនៅស្រស់អញ្ចឹងតែបើបងឯងមិនជឿនេះឃើញក្បាលឃើញក្បាលថាស្គាល់ហើយអាហ្នឹងក្បាលឆ្លុះប៉ុន្តែមិនដឹងជាបានប្រហែលខែមកហើយប៉ុន្តែសាច់សំខាន់រឿងសាច់ និយាយថាគាត់ថាគាត់លក់ឲ្យគាត់បញ្ញាបញ្ញាឲ្យលឿនឡើងឲ្យលឿនឡើងមេព្រៃមកចឹងណា មេព្រៃមេព្រៃ ទេបងអឺលោករទ្ធីផងប្រាប់មេថៃមកមេព្រៃមកដល់ឥឡូវអីមេព្រៃចូលនៅហ្នឹងហើយ អត់ដល់ពេលថ្ងៃមួយនោះខ្ញុំលឹករឿងដើមបន្តិចខ្ញុំកាលនោះខ្ញុំសរសេរក្នុងកាសែតកាលនោះកោះសន្តិភាពបាទខ្ញុំសរសេរហើយខ្ញុំថាអ្នកភ្នំពេញប្រយ័ត្នទៅទិញសាច់ឆ្លុះប៉ះសាច់ឆ្កែនៅត្រែងតយឹងដល់ពេលផ្សាយហើយដល់ផ្សាយហើយរួចហើយកាលនោះវិទ្យុគេផ្សាយដល់វិទ្យុគេផ្សាយខ្ញុំប្រឡងបាន2អាទិត្យខ្ញុំទៅលេងត្រែងតយឹងនឹងទៅគិរីរម្យដល់ត្រឡប់មកវិញខ្ញុំចូលទៅកន្លែងផ្ទះមួយនោះដែលគាត់ថាមានលក់សាច់ឆ្លុះចឹងដល់ពេលខ្ញុំចូលទៅដល់សួរបងមានសាច់ឆ្លុះមាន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 ប៉ុន្តែឥឡូវនេះអត់ទាន់មកដល់ដល់មកខ្ញុំថាអីពីមុនសបោមមិនក៏ឥឡូវអត់ចឹងហួយហើយក៏សែតចុះផ្សាយថ្ងៃមុននោះក៏សែតចុះផ្សាយថ្ងៃមុននោះលក់អត់ដាច់តែហ្មងហើយហើយដល់ពេលចឹងខ្ញុំសួរថាចឹងអ៊ំមានមែនអ៊ំអាសាច់ឆ្កែចឹងមានមែនហើយឬក៏សាច់ប្រើសគេបន្លំសាច់សាច់សាច់ពពែគេផ្សំបន្លំសាច់ឆ្លុះចឹងមែនតាមពិតមានមែនអូនឯងមានប៉ុន្តែវាមិនច្រើនទេប៉ុន្តែខ្ញុំថាចុះអាសាច់ឆ្កែច្រើនបន្លំណាសាច់ឆ្កែហ្នឹងច្រើនតែបន្លំពួកទាហានហ្នឹងហើយទីតាំងមីងឯងមីងឯងនិយាយពីរឿងបន្លំតែទាហានហ្នឹងតែទាហានហ្នឹងទៅដុតរោងហ្នឹងឡើយអើគាត់គាត់ថាអីអត់អត់គេថាអូនឯងតាំងពីកាសែតចុះមកដងនោះឈួតសុតមកអាចកាសែតនោះឈួតសុតមកឥឡូវលក់អត់ដាច់មកអ្នកភ្នំពេញមកដល់មកដល់គេសួរពិនិត្យពិន័យមកតម្រាំមកទិញមួយមួយក្មួយអូយបាបាក់ដល់ក៏ខ្ញុំតែចុះបើសិនជាបើបើបើយើងលក់កុំបន្លំគេទៅវាវាអត់មានតែឆ្លុះនោះវាអត់មាន ចាប់អត់បានណា អើយចឹងអ្នកទៅអ្នកទៅរកសំដៅទៅរកសាច់ឆ្លុះនឹងតាមពិតវាសត្វព្រៃវាខុសច្បាប់ហើយមិនចឹងបាទហើយគាត់លក់លួចលាក់បាទដល់ពេលចាប់ទៅបន្លំបន្លំតែអ្នកភ្នំពេញទៅហ្នឹងហើយអ្នកភ្នំពេញអត់ទេបើថាឃើញក្បាលឆ្លុះមួយហ្នឹងតែងមកហើយសំគេថាបងបញ្ញាប់បញ្ញាប់បងមេព្រៃមកបញ្ញាប់បញ្ញាយកមកតែតាមពិតឆ្កែអស់មកភូមិបាទនៅកកយ៉ាងណាកកហើយនិយាយនិយាយដើមអ្នកកកទៅអ្នកគេខ្សឹបខ្ញុំច្រើនណាថាអឺតាក់ទងនឹងការបន្លំគេអញ្ចឹងប៉ុន្តែក៏យើងមិនចាំនិយាយទេព្រោះអាហ្នឹងវាខុសច្បាប់គេមិនឲ្យជួញដូរផងហ្នឹងបាទហើយអ្នកនៅភ្នំពេញនេះនៅហាងនៅភ្នំពេញនេះក៏អញ្ចឹងដែរ កំងសាច់ឆ្លុះសាច់ជ្រូកព្រៃហ្នឹងឲ្យសម្បូរដល់ទៅពេលទីបំផុតដាក់ទៅសាច់កូនគោដល់ជួបថ្ងៃមុនហើយហាងជាមួយមិត្តភ័ក្តិទៀតណាតែខ្ជិលនិយាយបើគេប៉ុន្តែថ្ងៃក្រោយយើងធ្វើអីឲ្យច្បាស់ទៅសំខាន់ណាហាងគឺគុណភាពនេះឯងបាទបើសិនជាយើងនិយាយពីរឿងបរិមាណប្រហែលជាមិនអាចអាយុកាលនឹងវែងទេពីព្រោះធម្មតាគេទៅហូបគេមិនដែលល្ងងទេបាទគេឆ្លងកាត់អស់ហើយមហូបណាគេធ្លាប់គេមានលុយរឿងអីដែលគេទៅមិនដឹងគ្រាន់តែរឿងយើងបន្លំប៉ុណ្ណឹងបាទអញ្ចឹងធ្វើឲ្យពិតរឿងអីក៏ដោយឲ្យពិតឲ្យច្បាស់បាទបើសិនជាចេះប្រឡែមប្រឡំថ្ងៃក្រោយគ្មានអីក្រៅពីយើងយកគេទៅចោលកដាលខ្មាស់ហ្នឹងតែប៉ុណ្ណឹងបាទហើយកវត្តចោលហើយគេធម្មតាទៅហូបតែម្ដងនេះឯងកោខ្ញុំម្ដងហ្នឹងបានប៉ុន្តែខ្ញុំកោវិញខ្ញុំកោឈប់ចូលហ្នឹងកោសក់ក្បាលឈប់ចូលហ្នឹងហ្មងបាទអាហ្នឹងវាកោដូចគ្នានេះឯងកោលុយខ្ញុំបានម្ដងប៉ុន្តែខ្ញុំកោសក់ក្បាលចំណាំថាឈប់ទៅប៉ះហាងហ្នឹងអាហ្នឹងអញ្ចឹងដូចគ្នាបាទនិយាយលេងច្រើនទៅចោះបាទដោយសារតែរឿងនេះមិនមែនលេងសើចតាមពិតរឿងពិតដែលខ្ញុំជួបបាទបើសិនអត់ជួបនិយាយវាអត់សមទេបាទបាទចឹងអរគុណទូទាំងនិជនបាទដោយសារតែពេលវេលារបស់យើងដល់ម៉ោងសម្រាប់សូមពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងនឹងវិលមកជួបគ្នាបន្តទៀតនៅរឿងមួយដែលខ្ញុំនឹងជម្រាបជូនឲ្យទូទាំងនិជនបានជ្រាបអំពីព័ត៌មានរឿងនោះបាទឥឡូវសូមពេលសម្រាប់បន្តិចសិនបាទមេឃស្រឡាំងអាកាសធាតុខ្យល់